សួស្តីអ្នកទាំងអស់គ្នាដល់អ្នកទាំងអស់គ្នាធ្លាប់តែកាន់សោមកចកោមានចចាក់សោទ្វារសោបន្ទប់គេងឬក៏កាក់ទូមែនអត់ថ្ងៃនេះខ្ញុំសូមមកណែនាំជាមួយនឹងប្រភេទសោ Master Key របស់ Abloy អ្នកទាំងអស់គ្នាមានន័យថាសោយើងមានតែមួយឯកូនសោយើងអាចចាក់បានគ្រប់ទាំងអស់ពពួក padlock ក៏យើងចាក់បានពពួក cylinder បែបនេះក៏យើងចាក់បាននេះ cam lock បែបនេះក៏យើងចាក់បានដែរអ្នកទាំងអស់គ្នា ឥឡូវខ្ញុំចាប់ផ្ដើមដោះវាចេញមកក្រៅដើម្បីសួរឧទាហរណ៍ប្រាប់បងប្អូនទាំងអស់គ្នានេះខាងឡុកនេះវាជាប់នៅខាងក្រោមនេះអញ្ចឹងពិបាកដោះអញ្ចឹងខ្ញុំទុកប៉ុណ្្នឹងសិននេះអ្នកទាំងអស់គ្នាសោ PR 340របស់យើងហើយកូនសោរបស់វាយើងឡុកនេះនេះ340យើងឡុកបានដូចគ្នាអានេះ cylinder យើងឡុកបានដូចគ្នាបងប្អូនឃើញណាអានេះក៏យើងឡុកបានដូចគ្នាប៉ុន្តែសោនេះគឺជាសោដែលយើង set វារួចហើយជាប្រព័ន្ធ master key បងប្អូនទាំងអស់គ្នាមានន័យថាសោរបស់យើងតែមួយនឹងយើងអាចចាក់បានគ្រប់ប្រភេទសោទាំងអស់នៅលើតុនេះបាន OK អញ្ចឹងអានេះខ្ញុំឡុកវិញនេះបងប្អូនតែខ្ញុំយកអាសាពណ៌ក្រហមដែលយើងណូតសម្ព័ន្ធនៅកន្លែងនេះយកទៅចាក់នៅសោ340របស់យើងនេះចាញ់ឃើញខ្ញុំដាក់ទៅវិញបន្ទាប់មកខ្ញុំយកសោរបស់យើងដែលណូតពណ៌ក្រហមនឹងបដាទៅចាក់លើសោ340របស់យើងណាOK ចាក់ដូចនេះហើយសោរបស់យើងណាយើងអាចយកទៅចាក់នៅប្រភេទពួក cylinder បែបនេះបានដូចគ្នានេះនេះបងប្អូន cylinder បែបនេះគេហៅថា double cylinder បងប្អូនទាំងអស់គ្នាមានន័យថាវាមានមុខចាក់ពីរនេះអញ្ចឹងចាក់បានទាំងសងខាងដូចគ្នាហើយយកសោ master key របស់យើងយកទៅចាក់ cylinder ដែលមានសោតែមួយជាហៀងបែបនេះគេហៅថា single cylinder បងប្អូនទាំងអស់គ្នាយើងចាក់បានដូចគ្នាអញ្ចឹងមានន័យថាយើងមានតែកូនសោមួយហ្នឹងទេយើងអាចចាក់បានគ្រប់ប្រភេទសោទាំងអស់ហើយនេះមួយទៀតនេះផ្លេកកូនបើនេះបងប្អូនទាំងអស់គ្នាអានេះសោរបស់វាឃើញទេនេះចឹងខ្ញុំយកអឺសោ master key របស់យើងយកទៅចាក់ក្នុងសោនេះនេះចាក់បានដូចគ្នាបងប្អូនទាំងអស់គ្នាឃើញទេអញ្ចឹងបងប្អូនយើងមានតែកូនសោមួយនេះយើងចាក់បានគ្រប់ប្រភេទសោទាំងអស់នេះអញ្ចឹងអានេះគឺជាប្រភេទ padlock អានេះ cylinder អានេះ cam lock Abloy ធ្វើបានទាំងអស់ចាក់បានទាំងអស់បងប្អូនទាំងអស់គ្នាទំនាយកាន់ជាមួយនឹងចកម្មសោអត់ប្រហែលអីទេណាអញ្ចឹងបងប្អូនទាំងអស់គ្នាបើមានចម្ងល់អីតាក់ទងជាមួយនឹងប្រព័ន្ធ Master Key របស់យើងបងប្អូនទាំងអស់គ្នាអាច chat សួរឬក៏ comment នៅខាងក្រោមបានណា។